ពឹងពឹងពឹងសូជួងអ្នកចាំទ្វារវិទ្យាល័យប្រកាសប្រាប់អ្នកផងថាម៉ោង9:15នាទីយប់ហើយអនុរក្សទះដៃផងផងលាន់រំពឹងដើម្បីឲ្យពពួកយុវជនដឹងច្បាស់ថា ជាពេលត្រូវទម្លាក់មុងដេករៀងៗខ្លួនសពអ៊ូអអំបាញ់មិនក៏រំងាប់ស្ងាត់ស្ងៀមម្ដងបន្តិចនៅសល់តែសំឡេងខ្សឹបខ្សាវឬសួរខ្យល់ផាត់ស្លឹកឈើនិងមាត់មៀមញុំម្ដងម្ដង គេពន្លត់អគ្គិសនីទាំងអស់ទុកតែងជួងមួយដែលព្យួរបន្ទងនៅក្បែរដំណេកនៃអនុរក្សប៊ុនធឿនដែលមានគ្រែនៅចុងមួយខាងនៃល្វែងនោះ បានក្រោកឡើងស្រវារោគទៀននិងឈើគូសមកអុជហើយរើហៅប៉ៅអាវដែលព្យួរលើក្បាលដំណេកយករូបថតដែលនាងវិធាវីបានឲ្យមកកាលដែលជួបគ្នានៅក្រោមដើមស្វាយមកសម្លឹងមើលមួយសន្ទុះទៅទាញសម្ពុតមួយ ច្បាប់ដែលសរសេរនៅលើក្រដាសពីរសន្លឹកពេញទៅដោយអក្សរល្អិតល្អិតអក្ខរានេះមានសេចក្តីថា ក្រុងបាត់ដំបង ថ្ងៃទី5ខែ6ពស2476ជូនដំណឹងដល់គូជីវិតខ្ញុំមានចិត្តមមៃគិតមកបងមិនមានដាច់មួយវេលាឡើយខ្ញុំដែលនៅឯនាយតែងនឹកថាពេលថ្មើនេះសំបងចូលរៀនពេលថ្មើនោះសំបងនិយាយកំសាន្តនឹងពួកម៉ាកព្រោះទុកចំបែងចេះតែងុំក្នុងដើមទ្រូងមិនដឹងទៅនិយាយប្រាប់នរណាឡើយពីដើមខ្ញុំមានរំពឹងច្រើនទៅលើសៀវភៅដែលអាចបន្លែបន្លំកង្វល់បានខ្លះឥឡូវនេះចេះតែសូបសៃអានសៀវភៅក៏មិនបានលហែក្នុងចិត្តដែរដូច្នេះខ្ញុំខំបិនស្រន់អស់ទាំងទេវតាឲ្យលោកជួយជ្រោមជ្រែងឲ្យបងរៀនសូត្របានប្រកបដោយសេចក្តីប្រាថ្នាដោយខ្ញុំសព្វថ្ងៃនៅមានរំពឹងតែលើបងមួយប៉ុណ្ណោះបងខ្ញុំដឹងចិត្តបងថាមានសេចក្តីស្រឡាញ់ដល់អូនជាទីបំផុតហេតុនេះខ្ញុំសូមកុំឲ្យបងមានការតក់ស្លុតនឹងដំណឹងដែលពណ៌នាខាងក្រោមនេះឲ្យសោះឲ្យបងខំប្រឹងស្មារតីតែខាងរៀនសូត្រទៅចុះជនដតីមានចេះភ្លេចពាក្យសន្យាចំណែកខ្ញុំមិនដូច្នោះទេខ្ញុំមានតែពាក្យមួយប៉ុណ្ណោះមិនចេះប្រែប្រួលឡើយបងជាច្រើនថ្ងៃមកហើយខ្ញុំបានសង្កេតឃើញកិរិយាម្ដាយខ្ញុំប្លែកពីសពមួយដងទឹកមុខគាត់ចេះតែញញឹមញញែមហើយថែមទាំងមានវិចារមកកាន់ខ្ញុំថាប្រលោមលោករឿងផ្កាស្រពោនកូនឯងនេះចំជាមានវាសនាហើយគាត់និយាយតែប៉ុណ្ណោះខ្ញុំដេញដោលសួរគាត់យ៉ាងណាគាត់នៅតែស្ងៀមធ្វើប្រងៃឯយាយភ័យវិញដោយបងជ្រាបស្រាប់ហើយគាត់មានសេចក្តីស្រឡាញ់បងឯងនិងខ្ញុំដូចជាបុត្រចេញពីផ្ទៃគាត់មិនដឹងជាហេតុម្តេចឡើយបានជាមុខគាត់ចេះតែស្រពោនមិនសប្បាយកិរិយានិងទឹកមុខខុសពីគ្នានៃជនទាំងពីរនាក់ដែលមានចិត្តស្រឡាញ់ខ្ញុំដូចគ្នានេះនាំឲ្យគិតឲ្យសែនគិតខ្វល់ឲ្យសែនខ្វល់ស្រាប់តែម្សិលមិញនេះអូបងអើយខ្ញុំទើបនឹងភ្ញាក់ខ្លួនបងគង់ស្គាល់ថៅកែណៃសៀនដែលជាអ្នកមានធំមួយនៅក្នុងបាត់ដំបងប្រពន្ធណៃសៀននេះឈ្មោះថូអ្នកទាំងពីរនេះគេមានកូនកំឡោះមួយឈ្មោះណៃសុតមនុស្សកំឡោះនេះហើយដែលម៉ែភ័យបានប្រាប់ខ្ញុំថាជាអ្នកដែលដេញតាមមើលខ្ញុំនឹងធ្វើឬងងុលជ្រើមកលើខ្ញុំនៅឱកាសដែលខ្ញុំទៅមើលបុណ្យព្រះសពលោកគ្រូចៅអធិការវត្តដំរីជាមួយនឹងបងប្អូនជិតខាងអូសែនក្នាញ់ពេកពីម្សិលមិញនេះមីងធោគេបរឡានមកបញ្ឈរនៅមុខផ្ទះហើយមានចាស់ទុំជាច្រើនអ្នកលើកផ្លែឈើចំណីចំណុកសម្ពុតព្រៃផាមួងហូលចបាបនឹងខៀន3ក្រឡៃដង្ហែកញ៉េឡាវមកនៅផ្ទះវត្ថុទាំងនោះជាចំនួនយកមកភ្ជាប់ពាក្យដណ្ដឹងខ្ញុំតាមដែលម៉ែភ័យគាត់ប្រាប់ខ្ញុំនោះម៉ែខ្ញុំនឹងខាងប្រុសបានដាច់ស្រេច ថាផ្សំផ្គុំខ្ញុំឲ្យទៅចៅណៃសុតនៅខែពិសាខមុខនេះហើយអូម៉ែអើយម្ដេចឃើញតែទ្រព្យសម្បត្តិម្ដេចមិនមើលលក្ខណៈមនុស្សម្ដេចក៏មិនស្នើចិត្តកូនផងបើបានទុកឬសុខយ៉ាងណាក៏នៅលើរូបកូនទាំងអស់ទេតើល្អយបងខំរៀនសូត្រទៅចុះកុំឲ្យព្រួយរន្ធត់អ្វីទោះបីយ៉ាងណាក៏ដោយមុខជាចៅណៃសុតមិនបានជួបប្រសពនឹងអូនទេក្នុងជាតិនេះនៅតោយបន្ទៃបំផុតនេះខ្ញុំសូមឲ្យបងទទួលសេចក្តីរលឹកយ៉ាងធ្ងន់របស់ខ្ញុំវិធាវីសម្បត្តិនេះប៊ុនធឿនបានអានជាច្រើនចប់តែដូចជាមិននៅស្កប់ស្កល់សោះឡើយកំឡោះនេះនឹកស្រណោះនាងវិធាវីពុនប្រមាណដេកសញ្ជិញមួយសន្ទុះក៏ក្រោកយកដងប៉ាកាដែលមានទឹកខ្មៅអ៊ីងអែងមកទ្រាវសរសេរសម្បុតតបមានសេចក្តីខាងក្រោមនេះតបដំណឹងដល់អូនអូនសេចក្តីស្រឡាញ់របស់បងបណ្ដាលឲ្យបងមិនចង់ឲ្យអូននាងមានសេចក្តីព្រួយដោយសារបងសោះបងធ្លាក់ក្រហើយលុះបងចេញធ្វើការទៅក៏មិនសង្ឃឹមបានប្រាក់ខែប៉ុន្មានហេតុនេះនាងក៏មានប្រទុរយទៅតឹងចិត្តម្ដាយនាងដូច្នោះឲ្យសោះគាត់ជាមនុស្សចាស់បើគេធ្វើការអ្វីមួយនាយសឹងតែមើលដំណើរការនោះបានធ្លុះឆ្ងាយចោនាងព្រមទទួលយកគូស្រុកដែលគាត់ទុកដាក់ឲ្យគុំប្រកែកឡើយណៃសុទ្ធដល់គេចាស់ដៃចាស់ជើងទៅមុខជាបានជាពាណិជ្ជមួយយ៉ាងធំនៅប្រទេសកម្ពុជាចំណែកគេក៏មានសម្បត្តិគេក៏មានដែលជាលក្ខណៈមួយអាចនាំឲ្យអូនបានសុខសម្រានទៅថ្ងៃក្រោយគុំអូនប្រកាន់ខឹងនឹងកិរិយាមិនគប្បីនៃកំឡោះនេះខុសម្ដងឆ្កងម្ដងគួរបំភ្លេចចោលទៅចំណែកបងវិញបងនៅជាប់ស្រឡាញ់អូនពេញដោយពីដើមតែសូមឲ្យអូនទុកបងដូចជាបងបង្កើតទៅចុះបងក៏ទទួលព្រមដែរសរសេរហើយប៊ុនធឿនក៏បត់សម្បុតច្រកស្រោមនួយនៅលើស្រោមនោះមានចារសេចក្តីសូមឲ្យនាងរសោភ័ណ្ឌជាប្អូនឡៃលួកជូនសម្បុតនេះឲ្យនាងវិភាវីឲ្យបានផ្តដៃទៀនដែលប៊ុនធឿនអួចបំភ្លឺនៅសោឆេពព្រឹមពព្រឹមលុះដល់គល់ហើយក៏រលត់ឯងទៅប៊ុនធឿនទៀងជួយមកលាតបណ្ដប់ហើយដកដង្ហើមធំដែលជាសំឡេងនៃជុំងឹអួលផ្សាកក្នុងដើមទ្រូងតែម្នាក់ឯងកណ្ដាលចំណោមនៃពួកម៉ាកដែលដេកលក់ជាសុខសាន្ត។